តើមកដល់ពេលនេះចន្ទទីរបស់បងប្អូនមានស្ថានភាពបែបនេះមែនដែរឬទេស្លឹកច្រេះចាស់ខ្លាំងស្លឹកក្រាស់មិនព្រមផលិតត្រួយថ្មីហើយមកដល់ពេលនេះគឺថ្ងៃទី6ខែ11ឆ្នាំ2025ស្ថានភាពបែបនេះគឺបង្កឡើងពីទី1គឺកត្តាអាកាសធាតុដែលមានភ្លៀងធ្លាក់នៅពេលណាដែលអាកាសធាតុមានភ្លៀងធ្លាក់អាប់អួរខ្លាំង ភ្លៀងធ្លាក់ខ្លាំងធ្វើឲ្យសំណើមក្នុងដីខ្ពស់ហើយធ្វើឲ្យសំណើមបរិយាកាសខ្ពស់អញ្ចឹងចន្ទីក៏មានលក្ខណៈបែបនេះគឺវាត្រឹងមិនព្រមនៅក្នុងការផលិតត្រួយទាល់តែសោះវិធីកែបញ្ហាងាយងាយនៅពេលដែលអាកាសធាតុត្រឡប់មកល្អមានពន្លឺគ្រប់គ្រាន់រាំងដីចាប់ផ្ដើមស្ងួតបងប្អូនគ្រាន់តែប្រើប្រាស់ជាមួយនឹង Speed Thai O ចំនួន5គីឡូក៏បានចំនួន4គីឡូក៏បានលាយជាមួយនឹង Speed ស្ដាច់ផ្កា13046ចំនួន4គីឡូលាយទឹកចំនួន1000លីត្រ ហើយបងប្អូនយកមកបាញ់រយៈពេលត្រឹមតែ7ថ្ងៃចាប់ផ្ដើមចេញត្រួយនិងប្រឡូកត្រួយថ្មីមកបានយ៉ាងស្អាតតែម្ដងបន្ទាប់ពីបងប្អូនបាញ់ជាមួយនឹងដំណាក់កាលទី1បានចំនួន7ថ្ងៃបងប្អូនគ្រាន់តែបាញ់ជាមួយនឹង speed ផ្កាល្អបូកជាមួយនឹង Atonic ចំនួន1លីត្រលាយទឹក1000លីត្របងប្អូនយកមកបាញ់លើត្រួយដែលវាចាប់ផ្ដើមចេញថ្មីហើយបងប្អូននឹងទទួលបានផ្កាដ៏លឿនក្នុងរយៈពេលខ្លីធ្វើឲ្យបងប្អូនទទួលបានទិន្នផលលឿនដំណាក់កាលទី3គ្រាន់តែបងប្អូនប្រើប្រាស់ជាមួយ speed ផ្កាល្អចំនួន2គីឡូបូកជាមួយនឹង Atonic កន្លះលីត្រលាយជាមួយទឹក1000លីត្របងប្អូនបាញ់ថើថើផ្សេងផ្សេងទៅលើចកោមផ្កាទៅលើចកោមក្តិបដែលចេញមកស្រាប់ហើយនោះនឹងជួយឲ្យចន្ទទីបងប្អូនទទួលបានផ្កាច្រើនក្តិបច្រើននិងប្រមូលផលបានលឿនផងដែរសូមអរគុណ។